យកម៉ាក់លើកចូល តើបងចាប់ផ្ដើម បាទដើមហេតុដែលមានអំពើហិង្សានៅសាលាបឋមសិក្សាស្ទឹងជ័យនេះគឺដើមហេតុមកពីប្រជាជនតវ៉ាក្នុងការបដិលិកឆ្នោតប្រជាជនដែលបោះឆ្នោតគឺឆ្នាំមុនមុនគាត់មុនមុនហ្នឹងគាត់មានឈ្មោះបោះឆ្នោតប៉ុន្តែឥឡូវគាត់គ្មានឈ្មោះបោះឆ្នោតដល់អញ្ចឹងគាត់អឺគាត់ប្រមូលគ្នាដើម្បីតវ៉ាដើម្បីឲ្យកោជបដើម្បីដោះស្រាយបញ្ហាឲ្យគាត់ប៉ុន្តែអ្នកស្រីខ្ញុំអត់បានស្គាល់ឈ្មោះគាត់ប៉ុន្តែគាត់អត់មាន អឺនេះគាត់មានដំណោះស្រាយពួកខ្ញុំដល់ពេលអញ្ចឹងទៅគាត់ហៅគាត់គាត់យកគាត់ហ្នឹងព្រោះអ្នកស្រីគាត់ស្លាប់ក៏យកចេញមកក្រៅចេញមកក្រៅលោកលោកបងម្នាក់អញមកស្គាល់ព្រាមគាត់ប៉ុន្តែគាត់ได้ថាគាត់ចង់ឲ្យឲ្យគាត់និយាយថាឲ្យគេដោះស្រាយប៉ុន្តែគាត់នោះគាត់មាននិយាយនេះគាត់ក្បួយកអាវឡើងគាត់វាយលោកវាយលោកចឹងទៅដែលថាប្រជាជនគាត់ឃើញហ្នឹងវាយមែនគេឃើញអស់គ្នា គាត់ឃើញអស់គ្នាដល់ហើយគាត់អឺគាត់វាយលោកប្រជាជនដែលថាឃើញប្រសក់វាយលោកចឹងគាត់មានចិត្តមួយខឹងខឹងចឹងมันកើតផ្ទុះពើសាកើតឡើងបាទ ម្នាក់ប្រុ វាយណាគេបងណាអ្នកវាយ សម្នាក់ប្រុសប្រភពដើមពីណាមក គាត់ចូលទៅបាត់ហើយ ចុះចុះម្នាក់ប្រុស ខ្ញុំអត់ដឹងច្បាស់ដែរបង ម៉ែ ដឹងទេបងណា បាទបាទអត់ដឹងច្បាស់បងតែគាត់យួនខ្មែរតែខ្ញុំដឹងគាត់មានមកប៉ុណ្ណឹងបងបាទ